ដូច្នេះខ្ញុំបានសូមអញ្ញាតប្រកាសជូននៃលទ្ធផលជូនបានលក្ខណៈការប្រកួតដំណើរខ្សែក្រវ៉ាត់គឺមិនអាចមានលទ្ធផលស្មើនោះទេបាទបងប្អូនអ្នកស្នាគុនខ្មែរបើទោះបីជាបន្ទុកដែលស្មើការប្រកួតដូចនេះក៏គេមុខសរុបបច្ចេកទេសនិងលទ្ធផលអមជាមួយនឹងហេតុផលផ្សេងផ្សេងដើម្បីប្រកាសឲ្យដឹងថាអ្នកណាជាអ្នកទទួលបានជ័យជំនះពីការប្រកួតដូច្នេះខ្ញុំបានសូមអនុញ្ញាតប្រកាសនូវលទ្ធផលចក្រភពទី1មង្គលក្រហម96មង្គលធៀវ96ចក្រភពទី2មង្គលធៀវ98មង្គលក្រហម97ហើយចក្រភពទី3ទៀតគឺមង្គលក្រហម98មង្គលធៀវ97ចក្រភពទី4មង្គលក្រហម98មង្គលធៀវ